ចឹងកូនលួងដើមក្រញូងបាទចឹងកូនលួងដើមក្រញូងនោះអត្ថប្រយោជន៍របស់កូនលួងដើមក្រញូងនោះវាយ៉ាងម៉េចគឺជួយយើងសុខសប្បាយដែលជាជំរោសស៊ីមានបានបាទចឹងបើសិនមានគេចង់ធ្វើអំពន់អីគឺកូនលួងនាងពួននេះគឺការពារជួយយើងបាទសុខសប្បាយណាការពារយើងមាននាងពួនឬក៏កូនលួងនេះដាក់ក្នុងផ្ទះគឺឲ្យយើងរកស៊ីសុខសប្បាយដែលជាជំបាទនេះគឺកូនលួងដើមក្រញូងបាទចឹងកូនលួងដើមក្រញូងនេះគឺយ៉ាងម៉េចបាទកូនលួងនេះគឺនៅក្នុងសម្បកឈើ